សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅហុសចិត្តឡានទំនើបបើកបញ្ច្រាស់ហើយចតកណ្ដាលផ្លូវពេលពលិសហៅអប់រំបាយជាមិនចេះស្ដាប់ព្រោះបើកបបញ្ច្រាស់ផ្លូវចតលើផ្លូវទៀតពេលសមត្ថកិច្ចចុះណែនាំធ្វើមិនដឹងកើនការណែនាំចឹងបានថាមិនប្រកាសថាឡានថ្លៃម្ចាស់ចរិតថ្លៃដែរនោះទេបើយោងតាមការបង្ហោះលើเพจឈ្មោះថារត់ជាជនខេត្តព្រះសីហនុនៅព្រឹកថ្ងៃទី 6 ខែវិច្ឆិកាឆ្
ការធ្វើដំណើររបស់ប្រជាពលរដ្ឋសូមបញ្ជាក់ថានៅពេលសមត្ថកិច្ចចុះទៅធ្វើការណែនាំនិងឲ្យបើករោគចំណតឲ្យបានត្រឹមត្រូវបែរជាម្ចាស់រថយន្តនោះធ្វើមិនដឹងមិនព្រមសហការប្រហែលជាអាងថាឡានថ្លៃហើយមើលទៅសូមជម្រាបជូនថានៅខេត្តព្រះសីហនុជារៀងរាល់ថ្ងៃគឺមានក្រុមការងារតាមប្រម៉ាញ់អ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍ចតឡានគ្មានសណ្តាប់ធ្នាប់ការចោលសំរាមពាសវាលពាសកាលគឺត្រូវបានថតបង្ហោះបង្ហាញជូនសាធារណ